អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីពិតជាសំណាងណាស់តិវេសិតនារីឆ្នាំនេះកែវាសនាឲ្យប្រពន្ធតែងគ្រឿងពេជ្រតាមចិនចាប់តាំងពីរៀបការរួចឃើញថាតារាចម្រៀងលោកកែវាសនាហាក់ដូចជាមានភាពផ្អែមល្ហែមនិងសុភមង្គលខ្លាំងមែនទែនទោះបីជាលោករវល់នឹងការងារសិល្បៈខ្លាំងប៉ុណ្ណាក៏ដោយក្តីប៉ុន្តែលោកតែងតែផ្ដល់នូវភាពកក់ក្ដៅដល់ប្រពន្ធកូនជានិច្ចជាក់ស្ដែងក្នុងទិវាសិទ្ធិនារីនេះផងដែរតារាប្រុសរូបនេះបានធ្វើឲ្យភរិយាជាទីស្រឡាញ់ពិតជារំភើបសប្បាយរីករាយនៅក្នុងចិត្តយ៉ាងខ្លាំងនាទិវានេះនៅពេលដែលលោកបានទិញនៅកាដូគ្រឿងពេជ្រដ៏មានតម្លៃថ្លៃរាប់សិបម៉ឺនដុល្លារនៅក្នុងគណនី Facebook ភរិយារបស់តារាចម្រៀងរូបនេះបានបង្ហោះសាររីករាយជាពុនពេកដែលមានខ្លឹមសារថាថ្ងៃនេះថ្ងៃយើងហើយចង់បានអីទិញនឹងទៅទិញតាំងពីម្សិលមិញសិទ្ធនារីអន្តរជាតិ8មីនាសំខាន់សួរប្តីលើកណាក៏ថាស្អាតហើយទិញទៅក្តីសុខរបស់មនុស្សស្រីសូមឲ្យនារីទូទាំងពិភពលោកជួបតែប្តីល្អល្អនិងមានសុភមង្គលក្នុងក្រុមគ្រួសារអរគុណម្ចាស់ហាងពេជ្រដែលធ្វើឲ្យតាន់តាន់ចិនហើយយកមកឲ្យដល់ផ្ទះទៀនក្នុងនោះផងដែរក៏បានធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនិងកោតសរសើរនៅទឹកចិត្តរបស់លោកដែលធ្វើដាក់ភរិយាយ៉ាងដូច្នោះតែងតែផ្ដល់នៅអ្វីដែលប្រពន្ធស្រឡាញ់ពេញចិនចាគឺពិតជាគួរឲ្យច្រណែនមែនទែនថ្ងៃ8មីនាម្សិលមិញនេះលោកកែវាសនាគឺឲ្យភរិយាយកអ្វីតាមដែលចិត្តចង់ព្រោះថាគឺជាសិទ្ធិរបស់ប្រពន្ធហើយគឺពិតជាស្វាមីគោលមែនយើងឃើញថាគ្រឿងពេជ្រនេះគឺពិតជាស្រស់ស្អាតហើយតម្លៃវិញគឺពិតជាថ្លៃខ្លាំងមែនទែនចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា